ានពេលសល់ឲ្យខ្ញុំទេពីចន្ទដល់អាទិត្យគ្មានវេលាទំនេរឆ្ងាយរាប់ខែក៏មិនដែលនឹករលឹកកាន់ទូរស័ព្ទដាក់កាសស្ដាប់ធ្វើហីហីបាញ់ផាប់ជីមួយថ្ងៃដាច់ជប់ដាច់ព្រឹកផឹកផ្លិចបាយទឹកផ្លែខ្ញុំជាសង្សារសង្សារខ្ញុំពួកនឹងគេមិនចង់ឆ្លោះរឿងហ្គេមទេ